សូមគោរពនឹងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិដែលមានមេតិការសំខាន់សំខាន់ដូចតទៅចំនួនមនុស្សស្លាប់ក្នុងហេតុការណ៍រថភ្លើងធ្លាក់ផ្លូវនៅប៉ាគីស្ថានអាចកើនឡើងបន្ថែមទៀតខណៈមនុស្ស30នាក់បានស្លាប់ភ្លាមៗនៅកន្លែងកើតហេតុការឆ្លើយតបជាមួយជំនួយសង្គ្រោះរបស់ប្រទេសចិនចំពោះតំបន់រងគ្រោះដោយជំនន់ទឹកភ្លៀងនិងក្រុមអ្នកពលរដ្ឋអគីភ័យព្យាយាមជួយពន្លត់ភ្លើងឆេះព្រៃនៅប្រទេសព័រទុយហ្គាល់ក្បែរព្រំដែនអេស្ប៉ាញទូរទស្សនិកជនជាទីគោរពព័ត៌មានដំបូងគេនេះដែរគឺនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកសេបាសារីបបានចូលរួមសោកស្ដាយទៅកាន់ក្រុមពលរដ្ឋដែលរងរបួសបន្ទាប់ពីរថភ្លើងមួយខ្សែបានក្រឡាប់នៅភៀកខាងត្បូងប្រទេសប៉ាគីស្ថានកាលពីថ្ងៃអាទិត្យដោយហេតុការណ៍នេះបានសម្លាប់មនុស្សជាង30នាក់និងយ៉ាងហោចណាស់60នាក់ផ្សេងទៀតបានរងរបួសទូរថភ្លើងចំនួន10បានក្រឡាប់ចាក់ចោលទាំងអស់និងខ្លះទៀតក្រឡាប់នៅជិតក្រុងណាវ៉ាបសាប្រទេសប៉ាគីស្ថានដោយបានបិទគប់អ្នកដំណើរជាច្រើនអ្នកជាប់នៅក្នុងទីនោះថ្លែងទៅកាន់ពលរដ្ឋរងគ្រោះទាំងអស់លោកនាយករដ្ឋមន្ត្រីប៉ាគីស្ថានលោកសារីបបាននិយាយថាយើងទាំងអស់គ្នាសូមអធិដ្ឋានដល់ព្រះអាឡោះរបស់ពួកយើងសម្រាប់មនុស្ស30នាក់ដែលបានបាត់បង់ជីវិតភ្លាមៗសូមអាឡោះផ្ដល់កន្លែងថ្មីមួយសម្រាប់ពួកគេនៅលើមេជាទីដ៏ប្រសើរលោកបានថ្លែងថាលោកបានជូនពរដល់អ្នករងរបួសឲ្យឆាប់ជាសះស្បើយផងដែរមន្ត្រីប៉ាគីស្ថាននិយាយថាចំនួនអ្នកស្លាប់អាចនឹងកើនឡើងខណៈដែលកិច្ចខំប្រឹងប្រែងជួយសង្គ្រោះនៅតែបន្តការស៊ើបអង្កេតកំពុងដំណើរការដដែលដើម្បីកំណត់ពីអ្វីដែលបណ្តាលឲ្យមានរថភ្លើងត្រូវធ្លាក់ផ្លូវយ៉ាងដូចនេះដោយឡែកអាជ្ញាធរនៅភាគខាងជើងនៃប្រទេសចិនដែលរងគ្រោះដោយទឹកជំនន់កំពុងប្រណាំងប្រជែងដើម្បីធ្វើឲ្យជីវិតរបស់ប្រជាជនរបស់ពួកគេត្រឡប់ទៅរកភាពធម្មតាវិញខណៈដែលពួកគេបានបង្កើនកិច្ចខិតខំប្រឹងប្រែងឡើងវិញដើម្បីសម្អាតផ្លូវនៅក្នុងទីក្រុងដែលជន់លិចដោយទឹកនិងស្ថានភាពគ្រប់គ្រងធមពលនិងសេវាទូរគមនាគមន៍ឡើងវិញផងដែរនៅពេលដែលទឹកជំនន់លិចដោយជំនន់ទឹកភ្លៀងនៅពេលនេះគឺជាកំណត់ត្រាថ្មីរបស់ប្រទេសបើទោះបីជាបានស្រកបន្តិចក្តីនៅក្នុងទីក្រុងចូជូដែលនៅជាប់នឹងរដ្ឋធានីប៉េកាំងរបស់ប្រទេសចិនក៏ក្រុមនាវិកទទួលបន្ទុកលើការថែទាំផ្លូវរក្សាអនាម័យនៅក្នុងទីក្រុងដដែលដើម្បីការពារនិងគ្រប់គ្រងការរីករាលដាលបន្ថែមនិងការគ្រប់គ្រងអគិសនីដោយបានចាប់ផ្ដើមការងាររបស់ពួកគេបន្ទាប់ពីមានអាកាសធាតុមិនអំណោយផលខ្លាំងកត្រឹមម៉ោង 7:00 ថ្ងៃអាទិត្យនេះសហគមន៍លំនៅឋានចំនួន93ឬច្រើនជាង 90% នៃសង្កាត់ដែលរងផលប៉ះពាល់ទាំងអស់ទទួលបានការផ្គត់ផ្គង់ថាមពលរបស់ពួកគេឡើងវិញទាំងស្រុងឬដោយផ្នែកខ្លះនៅក្នុងទីក្រុងចៅជូដែលជាទីក្រុងដែលរងគ្រោះដោយទឹកជំនន់ដ៏ធ្ងន់ធ្ងររីឯនៅជំរកបណ្ដោះអាសន្ននៅក្នុងទីក្រុងវិញក្រុមអ្នកស្រុកទាំងអស់គឺបានជម្លៀសខ្លួនចេញពីទីក្រុងនៅក្នុងតំបន់មួយចំនួននិងកំពុងត្រូវបានថែរក្សាយ៉ាងល្អដោយមានតម្រូវការស្ទើរតែទាំងអស់ដែលអាចរកបានដើម្បីបំពេញតម្រូវការប្រចាំថ្ងៃរបស់ពួកគេថែមទៀតផងញាតិចាប់អារម្មណ៍នៅក្នុងប្រទេសព័រទុយហ្គាល់ឯណោះវិញគឺសីតុណ្ហភាពខ្ពស់នៅចុងសប្តាហ៍នេះគឺបានបង្កឲ្យមានភ្លើងឆេះព្រៃនៅក្នុងប្រទេសដែលជាពិសេសនោះគឺក្នុងតំបន់កាស្ទីឡូប្រេនកូដែលជាតំបន់ធំបំផុតនៅក្នុងប្រទេសអញ្ញាធរការពារជនស៊ីវិលរបស់ប្រទេសព័រទុយហ្គាល់បាននិយាយថាក្រុមអ្នកពលុតអាគីភ័យជាង 1,000 នាក់រថយន្តចំនួន314គ្រឿងយន្តហោះស្តុកទឹកជាច្រើនគ្រឿងនិងអូតូម៉ាទិកចាក់ស្រោចទឹកពន្លត់ផងដែរបានចូលរួមក្នុងបេសកកម្មពន្លត់ភ្លើងដែលបានឆាបឆេះផ្ទៃដីប្រហែលជា 7,000 ហិកតាចាប់តាំងពីថ្ងៃសៅរ៍មកយន្តហោះ2គ្រឿងមកពីតំបន់ Ejercito del Air របស់ប្រទេសអេស្ប៉ាញក៏បានចូលជួយពន្លត់ជាមួយនឹងយន្តហោះស្តុកទឹកចំនួន38គ្រឿងអំឡុងពេលហោះហើរ17ម៉ោងនៅលើតំបន់ជិតព្រំដែនប្រទេសអេស្ប៉ាញផងដែរចំណែកការពីថ្ងៃសៅរ៍នេះដែរស្របពេលដែលសម្ដេចប៉ាហ្វ្រង់ស៊ីបានបួងសួងនៅមុខរូបសំណាក់លោកម៉ាដូណានៅក្នុងទីក្រុងហ្វាទីម៉ាប្រទេសព័រទុយហ្គាល់ហេតុការភ្លើងឆេះព្រៃនៅក្បែរនោះបានប្រែក្លាយផ្ទៃមេឃឡើងខ្មៅស្រអាប់
nâng bát bánh chanh phát cho mọc lơ vô mà nụ đài mọc chụp chung khí nìa. Nơi tu tàng phụng đài nâng tì krong kát đi rộng bọc tế Espan, phương chạp chè mùi xanh tiết cực bàn chạp đàm chè láng nơi rửa xìa thức ngạ tật, đài tốp chọp lời trọ cho chùm nôn phì. Nước nông chùm nông phụng tàng bấy đài tốp chọp cho mùi nâng krong Puerto de Santa Maria, đài trợ bàn cắt đạch đòi xa tại cả đàn này tu chè chì chàng cơ lành. រីឯប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមែរសេឡែនស្គីកាលពីថ្ងៃអាទិត្យនេះគឺបានសាទរចំពោះកងកម្លាំងអាកាសរបស់ប្រទេសនិងការការពាររបស់ខ្លួនប្រឆាំងទៅនឹងមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីនៅក្នុងសន្ទរកថាទៅកាន់ក្រុមទាហានលោកសេឡែនស្គីបាននិយាយថារុស្ស៊ីបានបរាជ័យ នៅក្នុងការបំផ្លាញកងទ័ពអាកាសអ៊ុយក្រែនដែលបានបំផ្លាញគោលដៅអាកាសរបស់រុស្ស៊ី ជាង 3,500 រួមទាំងយន្តហោះអូតូមិកាមីស៊ីលនិងយន្តហោះគ្មានមនុស្សបើកថែមទៀតផងមេដឹកនាំអ៊ុយក្រែនបាននិយាយថាប្រទេសរបស់លោកនៅតែត្រូវការប្រព័ន្ធការពារដែនអាកាសបន្ថែមទៀតដើម្បីបំពេញនៅកម្លាំងអាវុធដែលផ្គត់ផ្គង់ដោយលោកខាងលិចដែលត្រូវបានដាក់ពង្រាយនៅលើផ្ទៃដីរួចហើយលោកសេឡែនស្គីបាននិយាយថាយើងធានាដៃគូរបស់យើងថាល្បឿននៃការចែកចាយអ្វីដែលបានព្រមព្រៀងគ្នាគឺជាកត្តាសំខាន់ លោកបានបន្ថែមថាយើងពិតជានៅបង្កើតខែលការពារអាកាសដែលអាចទុកចិត្តបានរបស់អ៊ុយក្រែនដែលអាចជាមូលដ្ឋាននៃខែលការពារអាកាសនៃទ្វីបអឺរ៉ុបទាំងមូលដែរសម្បត្តិបញ្ចប់ព័ត៌មានអន្តរជាតិចុងក្រោយគ្នានេះដែរគឺក្រុមអាចារ្យកាតូលិកនៅក្នុងទីក្រុងសេអ៊ូល បានស្វាគមន៍ការប្រកាសការពីថ្ងៃអាទិត្យនេះដែលធ្វើឡើងដោយសម្ដេចបាប្រង់ស៊ីអំឡុងពេលដែលសម្ដេចបានធ្វើទស្សនកិច្ចទៅកាន់ប្រទេសព័រទុយហ្គាល់ដោយលើកឡើងថាប្រទេសកូរ៉េខាងត្បូងនឹងធ្វើជាម្ចាស់ផ្ទះទិវាយុវជនពិភពលោកឬ WYD នៅឆ្នាំ2027នៅក្នុងសន្និសីទសារព័ត៌មាននៃមជ្ឈមណ្ឌលប្រព័ន្ធផ្សព្វផ្សាយសំខាន់នៃព្រឹត្តិការណ៍នៅក្នុងទីក្រុងលេសបនលោកភីតឈុងស៊ុនថេកបាននិយាយថាទោះបីជាពួកយើងរំពឹងថានឹងមានវងមនុស្សតិចតួចនៅក្នុងទីក្រុងសេអ៊ូលក៏ដោយក៏ព្រះវិហារនេះនឹងធ្វើការជាមួយនឹងអាជ្ញាធរទាំងអស់ដើម្បីធានាឲ្យព្រឹត្តិការណ៍នោះទទួលបានភាពជោគជ័យនិងមានសុវត្ថិភាពផងដែរលោកបានមានប្រសាសន៍ថាយើងទទួលស្គាល់ដោយនៅការត្រៀមរៀបចំដ៏ធំសម្បើមនៅក្នុងការទៀមទាដើម្បីស្វាគមន៍យុវជនមកពីគ្រប់ទិសទីនៃពិភពលោក កំនុងសញ្ញាប្រាជ្ញាសម្រាប់គណៈកម្មាធិការរៀបចំនៅក្នុងទីក្រុងលេសបនដ៏គួរឲ្យគោរពរបស់ពួកយើងបានព្យាយាមរៀនសូត្រនឹងការរៀបចំការងាររបស់ពួកយើងសម្រាប់ឱកាសនេះផងដែរលោកក៏បាននិយាយដែរថាលោកសង្ឃឹមថាការរៀបចំព្រឹត្តិការណ៍នេះនឹងក្លាយទៅជាការជំរុញដល់កិច្ចបម្រើការងាររបស់យុវជននៅក្នុងព្រះវិហារជាមួយនឹងការថយចុះនៃក្រុមជំនុំនៅក្នុងប្រទេសកូរ៉េខាងត្បូង ក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះទូរទស្សន៍ឯកជនជាទីគោរពព័ត៌មានជាតិនិងអន្តរជាតិដែលទូរទស្សន៍ឯកជនបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលនៅក្នុងការតាមដានទស្សនារបស់អស់លោកអ្នកនៅពេលនេះដែរខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា